ចំទៀតហើយបងអើយនេះចំទៀតហើយមកបងថ្ងៃនេះរៀងអែមជាងថ្ងៃមុនព្រោះសិតតែត្រីល្អល្អហើយនេះកាទៅដបងបងទឹកជាទៅបងលើទូកមកសំណាញ់សាក់មើលចឹងណាបងខ្លាចមានត្រីច្រើនយើងបងនៅនឹងឯងតែបើអត់មានយើងទៅក្រោមទៀតតែនេះទុកគេទេមិនទុកខ្ញុំទេនេះយើងយកទុកគេបងសិនទេឃើញគេចងនៅមិត្តច្រាំងហ្នឹងឯងបងប្អូនចាំទេសនាមើលតាមស្ទឹងនេះនិយាយថាត្រីរៀងអែមដែរបងប្អូនមើលវីដេអូដល់ចប់បានដឹងអានេះខ្ញុំបងពីព្រឹកមុនបងទៅដល់ទាំងព្រឹកហ្នឹងឯងវានឹងជាក់ពេកទៅវាអត់ទាន់ក្តៅយើងបងសាកមើលត្រីស្នាញ់ញឹកសិនចាំឲ្យរឿងក្តៅខ្លួនតិចយើងបងត្រៀបយកទៅឆ្លាំងអញ្ចឹងណាបងស្នាញ់វើលនេះបងអត់បានទេបាន2 3ដែរតែបាននេះរឿងថ្ងៃអញ្ចឹងយើងបងស្នាញ់វើលដើម្បីមួយចាប់ទៅឆ្លាំងទៅរោះនឹងឯងរោះឆ្លាំងដៃហ្នឹងឯងហើយខ្ញុំបងពលិចចោលរៀងយូរយូរក្រែលហើយបានមួយចាប់ព្រោះកាលណាមួយភ្លាមភ្លាមត្រីរឿងខ្លាំងអញ្ចឹងយើងបងមួយទុកមួយទៅបងពលិចមួយទុកមួយវាអន់ត្រីមកយើងស្រួលចាប់ឆ្លាំងធំធំណាឆ្លាំងស្ទឹងហើយមិនបងតឯងណាបងនេះគេក៏បងយើងក៏បងឯងនេះច្រើនដែរនេះពងព្រាតពេញហ្នឹងឯងហើយនេះខ្ញុំវិញហ្នឹងវិញនិយាយតាមប្រយោគវិញសិតតែឆ្លាំងហ្នឹងមកសំណាញ់នេះចង់ថា5 6គីឡូហ្នឹងមកផ្លាប់បានឆ្លាំងប៉ុន្តែវាមានតូចមានធំឆ្លាំងទេរោះហ្នឹងឯងទេរោះខ្ញុំចាប់ដាក់ខាងទៅខាងនោះត្រង់ផ្សេងឆ្លាំងត្រង់ផ្សេងព្រោះទេរោះយើងត្រូវការចងមាត់វាដើម្បីឲ្យមកវាលោតមកចេញមកបកវិញរួចពីត្រង់នេះនេះមិនសំដែងណាបងចាប់ពីសំណាញ់សុតសុតបណ្ដោយ1 2 1 2អាណាត្រីណាតូចយើងចាប់អាចចាប់បាន2ព្រោះវាអត់សូវផាសដៃអញ្ចឹងណាអត់សូវផាសដៃយើងចាប់បាន2អីទៅបើអត់បីរឿងផាសដៃចាប់បាន1អញ្ចឹងណាវាមិនទៀងទេបានគ្រប់ដង្ហើមបងសំខាន់ត្រីវាច្រើនវានៅតាមប្រយងទៅយើងផលិតលឿនអញ្ចឹងណាបងនេះចេញដំណើរទៅវិញហើយត្រីល្អល្អណាស់បងនេះអែមបងម្នាក់អ្នកអត់ប៉ាន់បងក៏បានប៉ុណ្ណឹងដែរបងគាត់ចិត្តចេះបងអញ្ចឹងណាហើយក៏ជិះម៉ូតូមកឃើញមាត់ត្រីអញ្ចឹងណាបងក៏បងសាកមើលមកសំណាញ់ទៀតធីមបងសំណាញ់នឹងឯងធីមបងសំណាញ់គាត់ថាមាត់ត្រីច្រើនណាសាកមើលសំណាញ់ទៀតមកខាងលើម្ដងលងខាងលើម្ដងបងសាកមើលសំណាញ់ញឹកដោយសារតែរឿងជ្រាលល្ងាចដែលហើយរឿងល្ងាចអញ្ចឹងណាក៏បងសំណាញ់ញឹកសាកមើលតើមានត្រីអីខ្លះត្រីល្អិតលូតប្រងព្រាតពេញនឹងឯងដោយសារតែស្នាញ់រឿងវើ3ហ៊ុនទៅលិចបើ2កន្លះ2គុតអាចបានច្រើនអ្នកទាញរឿងញញឹមដែរនេះណាបងទៅឆ្លាំងក៏បានបងទៅរៀលក៏បានទៅរៀលទៅស្កាដែរច្រើនណាស់បងអើយហើយបងជួយ like ជួយ share ម្នាក់មួយផងដើម្បីឲ្យបងប្អូនយើងនៅចិត្តគាត់បានមកបងគេផងវីដេអូមានប៉ុណ្្នឹងឯងបងអរគុណច្រើនបាយ។